អាយណាយំសៅមកអត់បៃកលឿនចាណាសុំគេបាត់សាយជើងព្រះមកជួយមួយចិត្តអាយាយអមម៉ែម៉ែម៉ែវ៉ាវយាយអមម៉ែណៃអត់ដល់ឡៃអមនេះឡាប់ហើយជប់ហើយហើយញ៉ាំហើយនៅនៅណៃចេះនៅណៃចេះមួយទៀតគាត់ឡាប់ពីរបីច្រើនណៃអានហើយឡាប់ពីរបីគួរជឿអមអឺស្អីគេជួគៀនអនឈោះបាយមកទៅពួកអមទៅបែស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 អឺមកប៉ាមកប៉ាបបាណែអូនណែបកូនដកដៃចេញអូនអូនមកប៉ាបបាអូនមកប៉ាឯណាប៉ាអេអូយបងកុំមកវិញបងអីអើតើអោអំតលាក់រត់នេះឯងគាត់តលាក់ស្អីជ្រូកអូនអូនណៃស្បាត់គេមកសបាហើយសក់អូយគេអត់ចង់គាត់ថ្ងៃនេះចង់20ដងហើយនឹងសក់ស្បាមិនគួយជ្រុំទៅយ៉ាយ៉ាយ៉ាទៅទៅគេស្មីទៅថតមកចំហកូនអូថតអត់កើតទេនេះអពងឲ្យថតចឹងណាយ៉ាយ៉ាមិនសោយ៉ាអីយ៉ាយ៉ាចាមើលមើលអោមើលមើលមើលអាក្រៅយ៉ាយ៉ាជួនមែនជួនមែនអត់ទេអីថាមកគេថាទូចមកថាវិញអូនណាលឺទូចណាក្រៅគេមិនចេះមិនចេះម៉ែរស់ក្រៅគេមិនអូយពាក់បោះពាក់ណាណៃចិត្តអូទៅឲ្យអីបាចាខ្ញុំខ្ញុំសិននិយាយថាទេអូយញ៉ាឯប៉ះថាឡើងហ្នឹងទីលោឯងតាមកថាទីញ៉ាំម៉ាក់ដាស់ទេដាស់